បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីទីបំផុតវ៉ានីឡាបង្ហាញមនុស្សពិសេសលើកដំបូងក្រោយរៀងចាលរឿងគូស្នេហ៍ចាស់5ឆ្នាំមុនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាចម្រៀងរូបស្រស់វ៉ានីឡាបានបង្ហាញរូបភាពស្និទ្ធស្នាលជាមួយបុរសរូបសង្ហាម្នាក់ដោយភ្ជាប់ជាមួយនឹងសារយ៉ាងមានអត្ថន័យជ្រាលជ្រៅដែលធ្វើឲ្យแฟนៗជាច្រើនមានការសាទរគ្រប់គ្នាគេនឹងចាំបានថាបើកើតមកដល់ពេលនេះរយៈពេល5ឆ្នាំហើយដែលវ៉ានីឡាបានចែកផ្លូវជាមួយគូស្នេហ៍លោកកុយសិទ្ធស័កជាមួយនឹងភាពចម្រូងចម្រាសដែលពេលនេះនាងក៏មិនទាន់បានទទួលយុត្តិធម៌ពីរឿងនោះដល់ផងដែរចាប់តាំងពីពេលនោះមកតារារូបស្រស់ម្នាក់នេះកម្រនឹងបង្ហាញរូបភាពគៀកកើយជាមួយបុរសណាម្នាក់ឡើយតែនៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈវ៉ានីឡាបានបង្ហាញរូបភាពស្និទ្ធស្នាលជាមួយបុរសម្នាក់អមដោយការបង្ហាញនូវការអរគុណនិងក្តីស្រឡាញ់របស់នាងចំពោះបុរសម្នាក់នោះដោយគ្មានលក្ខខណ្ឌតែបានចំណាយពេលវេលាជាមួយនាងកន្លងមកនេះជាលើកទី1ដែលវ៉ានីឡាបង្ហាញភាពល្អល្អិនជាមួយអ្នកថ្មីក្រោយបែកបាក់ស្នេហាប្រមាណជា5ឆ្នាំមកជាមួយនឹងការរកបានអ្នកស្អំបេះដូងថ្មីរបស់វ៉ានីឡាក៏បានធ្វើឲ្យแฟนៗសាទរហើយអ្នកខ្លះលន់មាត់ថាពិតជាផ្អែមល្ហែមខ្លាំងណាស់ពេលនេះវ៉ានីឡាក៏បានប្រកាសពិលចូលសិល្បៈម្ដងទៀតដោយបានថតបទចម្រៀងថ្មីៗជាមួយនឹងផលិតកម្មរបស់លោកសុកចំណោជាបងប្រុសហើយការវិលចូលប្រឡូកលើកនេះក៏មិនមែនលំលំដែរព្រោះវ៉ានីឡាបានប្រកាសថានឹងទទួលសម្ដែងគ្រប់មិនថាស្ពតពាណិជ្ជកម្មឬសម្ដែងរឿងនោះឡើយលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានពាក់ព័ន្ធនឹងកញ្ញាវ៉ានីឡាបាទសូមអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា